អពេលវេលាកាន់តែខ្លីទៅហើយដូច្នេះសូមអនុញ្ញាតភ្ជាប់ទូរស័ព្ទទៅកាន់ភ្នាក់ងាររាយការណ៍ព័ត៌មានតាមខេត្តហើយទី1ជួបលោកកឹមហឿនអ្នកប្រចាំការនៅស្ទឹងត្រែងជូនទៅលោកបុត្រាបាទសូមអរគុណលោកសុខៈជម្រាបសួរលោកកឹមហឿនបាទជម្រាបសួរលោកបុត្រានិងលោកសុខៈបាទជម្រាបសួរបាទលោកកឹមហឿនព្រឹកនេះមានអ្វីជម្រាបជូនដល់ទូរទស្សនិកជនរបស់យើងបាទជម្រាបជូនពីកម្លាំងកងរាជអាវុធហត្ថខេត្តស្ទឹងត្រែងលោកបានខិតខំសហការជាមួយព្រះអញ្ញាសាលាដំបងខេត្តហើយចោះបង្ក្រាបបទល្មើសគ្រឿងញៀននៅក្នុងដើមខែវិច្ឆិកានេះគឺថាអនុវត្តបានជាង30ករណីហើយនឹងខត់ខ្លួនជនល្មើសបានជាង20នាក់បាទបាទសូមជឿលំអិតបាទបាទការងារបង្ក្រាបគ្រឿងញៀននេះលោកឧត្តមសេនីយ៍ត្រីយើងបន្ទីលោកបានបញ្ជាក់ច្បាស់ហើយថាគោលនយោបាយភូមិឃុំមានសមត្ថភាពត្រូវតែបង្ក្រាបជនល្មើសដែលពាក់ព័ន្ធនឹងគ្រឿងញៀនឲ្យខានតែបានមិនទុកឲ្យប្រព្រឹត្តខុសទៅនឹងច្បាប់ដែលកំពុងហាមឃាត់នោះទេហើយលោកបានអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ថាទោះបីជាខ្មែរក៏ដោយឡាវក៏ដោយឬក៏ជនជាតិវៀតណាមក៏ដោយបញ្ហាគ្រឿងនេះសូមបញ្ឈប់បើមិនបញ្ឈប់ទេនោះមានបញ្ហាប្រឈមជាមួយនឹងច្បាប់ហើយច្បាប់មិនអាចលើកលែងទោសឲ្យបានទេហើយលោកឧត្តមសេនីយ៍លោកបញ្ជាក់ថាបញ្ហាបង្ក្រាបគ្រឿងញៀននេះលោកបានសហការជាមួយព្រះអញ្ញាសាលាដំបងខេត្តខំប្រឹងខ្នះខ្នែងដើម្បីតែសង្គមមានសុវត្ថិភាពតែប៉ុណ្ណោះបាទលោកកំហឿនទស្សនវិជ្ជានេះឃើញចាប់កន្លែងទៅកន្លែងចាប់ឈើថាតើចាប់គ្រឿងញៀនដែរឬក៏រួមជាមួយនឹងឈើលោកបាទស្វាផ្ទះនេះផ្ទះនេះគឺជាផ្ទះប្រព្រឹត្តនៅការប្រើប្រាស់និងចែកចាយគ្រឿងញៀនតែម្ដងលោកបត្រាបាទគឺនៅផ្ទះលោកអ៊ិនអឿននៅអាយុ58ឆ្នាំនៅហាងភូមិកូបាននៅក្នុងសង្កាត់តាមទីនេះតែម្ដងបាទក្រោយការឆែកឆេរសមត្ថកិច្ចរកឃើញវត្ថុតាងជាអ្វីខ្លះបាទបាទវត្ថុតាងជាច្រើនណាស់មានឆ្នាំញៀនចំនួន8កញ្ចប់ផងដែរហើយនៅឧបករណ៍ប្រើប្រាស់ជាច្រើនថែមទៀតហើយជាមួយនេះដែរលោកឧត្តមសេនីយ៍ត្រីអៀងវ៉ាន់ឌីលោកបានធ្វើការរិះគន់ថាមានអ្នកសារព័ត៌មានមួយចំនួនដូចជាអ្នកសារព័ត៌មានខាងម្នាក់សការខ្មែរគឺថាបានចុះផ្សាយបំភ្លឺទៅនឹងការពិតធ្វើឲ្យប៉ះពាល់កិត្តិយសរបស់អង្គភាពអាវុធហត្ថហើយប៉ះពាល់ទៅដល់គេឈ្មោះអ្នកថ្នាក់ដឹកនាំនៅក្នុងកងរាជអាវុធហត្ថនេះផងដែរដែលសារព័ត៌មានម្នាក់សការខ្មែរនឹងបានចុះផ្សាយបរិហារគេគាត់ថាគាត់នឹងជាអ្នកតាំងឈើទៅវិញតាមការពិតលោកឧត្តមសេនីយ៍គឺថាប្រឹងប្រែងដើម្បីតែសុខភាពភូមិឃុំតាមគោលនយោបាយរបស់រាជរដ្ឋាភិបាលភូមិឃុំមានសុខភាពតាម9ចំណុចលោកបត្រាបាទបាទអរគុណជំរាបលាលោកកឹមហឿនដែលបានរាយការណ៍ពាក់ព័ន្ធទៅនឹងករណីគ្រឿងញៀនលោកបានបាទសូមអរគុណសូមជំរាបលាបាទបាទសូមជំរាបលាហ្នឹងហើយសាធារណជនឬបងប្អូនប្រជាពលរដ្ឋនៅស្ទឹងត្រែងនឹងតាមបន្តទៅទៀតថាតើលោកឧត្តមសេនីយ៍មានជាការកងរាវរហ័តខេត្តស្ទឹងត្រែងនឹងធ្វើអ្វីសម្រាប់អនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពជាពិសេសគឺឲ្យបានសកម្មភាពដូចបែបហ្នឹងវាគឺជារឿងល្អប្រសើរណាស់អរគុណសូមអនុញ្ញាតបបិនហ្នឹងឬក៏យ៉ាងម៉េចលោកបតាឥឡូវសូមសម្រាប់សន្និសីទដូចជាមានបញ្ហារអាក់អួលបន្តិចដែរសូមអនុញ្ញាតសម្រាប់បន្តិចយើងបន្តិចទៀតយើងខ្ញុំជួបទូរស័ព្ទទៅកាន់ភ្នាក់ងារមួយរូបទៀតបាទ